យកមកអើយក្តៅអត់មានដាក់ទឹកគ្នាណែមកលឿនណែណែមកអើយវាក្តៅទឹកវាមើលរហឹកមកយកមើលឃើញហ្នឹងជ្រូកព្រៃនេះមីវាធំឥឡូវគូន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 មកអឺអឺណោះលឿនណោះគូនធំធំហើយអឺក្តៅវាវាទឹកមេដោះចាយមេទូចមួយយ៉ាងស៊ីស្អីមកលើមកណេះណេះមកហេមកចេះស្ដាប់គ្នាលើលើមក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 ប្រាប់ក៏ឃើញរត់ហូចាច់ជ្រូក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 